ទ <tries> ស្សនកិច្ចជនជាទីមេត្រីបែបព័ន្ធទៅនឹងកីឡាករ Messi នៅតែបន្តដកឈ្មោះចេញពីក្នុងបញ្ជីនៃក្រុម PSG ដែលត្រូវប៉ះជាមួយនឹងក្រុម Price នៅក្នុងការប្រកួតលីកបារាំងលីកអងក្នុងថ្ងៃសៅរ៍ខ្សែប្រយុទ្ធ Lionel Messi នឹងខកខានការប្រកួតក្នុងលីកអងរបស់ក្រុម Paris Saint-Germain ដែលត្រូវធ្វើជាម្ចាស់ផ្ទះទទួលក្រុម Kiev State Pride Twos នៅថ្ងៃសៅរ៍នេះដោយសារលោកបន្តទុះបួយក្រោយពីฉลองជំងឺ COVID-19 នេះបតាមកាយដឹងរបស់ក្លឹបហើយត្រូវបានចុបផ្សាយដោយសារព័ត៌មានស៊ីឌីនាថ្ងៃទី15ខែមករាឆ្នាំ2022លោកកំពុងបន្តធ្វើការងារជាមួយក្រុមបុគ្គលិកវិជ្ជាជីវៈនិងអនុវត្តហើយនឹងវល់ត្រឡប់ចូលរួមជាមួយក្រុមវិញនៅសប្តាហ៍ក្រោយនេះបើតាម PSG បានឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍ខ្សែប្រយុទ្ធសញ្ជាតិអសងទិនក្នុងនេះគឺជាក្លាកោម្នាក់ក្នុងចំណោមក្លាកោជាច្រើនអ្នកដែលបានលួបវិជ្ជមាន Covid-19 នៅអំឡុងពេលជប់សម្រាប់ ពីការប្រកួតលីកអងរបស់បារាំង PSG បន្ថែមថាកីឡាករ Neymar ដែលបានរងរបួសក៏ជឿងការពិការវិជ្ជការឆ្នាំមុននោះក៏នឹងខកខានប្រកួតនៅថ្ងៃសៅរ៍នេះដែរដោយសារលោកកំពុងបន្តវឹកហាត់ម្នាក់ឯងមុនពេលត្រឡប់មកវឹកហាត់ពេញលេងវិញក្លឹបបារាំង PSG បាននាំមុខគេក្នុងតារាងលីកអងពីបន្តុសរុប47ពិន្ទុពី20ប្រកួតនិងមាន11ពិន្ទុនាំមុខក្រុម Nice នៅពេលក្រុម Nice នឹងត្រូវធ្វើម្ចាស់ផ្ទះប៉ះក្រុម Lille នៅថ្ងៃសៅរ៍នេះ